ជម្រាបសួរប្រិមិត្ត VOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានី Washington ខ្ញុំពុយរាសីនិងក្រុមផ្សាយជាខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់ VOA នៅយប់ថ្ងៃច័ន្ទទី26កុម្ភៈឆ្នាំ2018តោះតនេះលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានអន្តរជាតិតុលាការកំពូលកម្ពុជាចេញដីកាចាប់ខ្លួននិងឃុំខ្លួនអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រឆាំងសហភាពអឺរ៉ុបព្រមមានចាត់វិធានការលើការបង្ក្រាបនយោបាយនៅកម្ពុជាលោកត្រាំថាការប្រជុំជាមួយអភិបាលរដ្ឋទាំងអស់នៅក្នុងសហរដ្ឋអាមេរិកផ្ដោតលើការបាញ់ប្រហារនៅវិទ្យាល័យក្នុងរដ្ឋ Floridaតុលាការខេត្តកោះកុងសម្រេចឃុំខ្លួនតំណាងពលរដ្ឋដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនរបស់សមាជិកព្រឹទ្ធសភាមួយរូបលោកអិនកុងជិតមន្ត្រីសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តកោះកុងមានប្រតិកម្មយ៉ាងដូចនេះថាគាត់បានធ្វើការតស៊ូទាមទារការពារសិទ្ធិដីធ្លីរបស់គាត់នឹងដោយអហិង្សាដោយសុចរិតគណៈបកភ្លើងទៀនព្យាយាមកែសម្រួលលក្ខន្តិកៈរបស់ខ្លួនដើម្បីសម្រួលដល់ការសុំរំលាយគណៈបកហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកអុកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិភាក្សាអំពីគោលនយោបាយអភិវឌ្ឍតាមព្រំដែនសូមលោកអ្នកទូរស័ព្ទទៅលេខ012-51-5194ដើម្បីចូលរួមសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងពីរនឹងចូលរួមក្នុងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិដែលលោកភីសុភាដាសូមជូននៅពេលនេះសូមចេញលោកអរគុណលោករាសីតុលាការកំពូលនៅថ្ងៃច័ន្ទនេះបានចេញដីកាឲ្យចាប់និងឃុំខ្លួនអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រឆាំងបន្ទាប់ពីតុលាការសម្រេចកាត់ទោសអ្នកស្រីឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែពាក់ព័ន្ធនឹងការថ្លែងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកនៅពីក្រោយការស្លាប់របស់លោកបណ្ឌិតកែមលីនេះបើតាមការបញ្ជាក់ពីអគ្គព្រះរាជអញ្ញារងតុលាការកំពូលកញ្ញាកានវិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញមកថាលោកអុកកឹមសិតអគ្គព្រះរាជអញ្ញារងតុលាការកំពូលប្រាប់ VOA នារីសេថ្ងៃច័ន្ទនេះថាប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកខឹមប៉ុនបានតម្កល់សារដីកាសាលាឧទ្ធរទុកជាបានការនិងប្រកាសបិទផ្លូវតវ៉ាលោកបន្តថាតុលាការសម្រេចកាត់ទោសអ្នកស្រីថាឡានីឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែនិងពិន័យជាប្រាក់8លានរៀលព្រមទាំងបញ្ជាឲ្យផ្ដល់សំណងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន100រៀលពីបទបរិហាគេជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តអំពើដែលបង្កឲ្យមានភាពវឹកវរក្នុងសង្គមលោកបញ្ជាក់យ៉ាងដូចនេះថាតុលាការកំពូលតម្កល់សាលិការបស់សាលាតោហើយសាលាតោបានសម្រេចតម្កល់សាលិការបស់សាលាដងរាជធានីពេញដែលមានទណ្ឌកម្ម1ឆ្នាំ6ខែពិន័យជាប្រាក់8លានរៀលនិងសងជំងឺចិត្តដល់ដើមម្ដងរដ្ឋបាលវិនី100រៀលជាគោលការណ៍គឺសម្រេចនៅសាលាតោគឺជាស្ដីសម្រេចចុងក្រោយហើយគឺចេញពីការប្រកបឲ្យចាប់ខ្លួននិងឃុំខ្លួនអតីតសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីដែលទើបដូរឈ្មោះមកជាគណៈបកភ្លើងទៀនគឺអ្នកស្រីថាឡានីត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងកាលពីថ្ងៃទី1ខែសីហាឆ្នាំ2016តាមរយៈមេធាវីតំណាងរបស់លោកបន្ទាប់ពីវីដេអូមួយត្រូវបានបង្ហោះកាលពីចុងខែកក្កដាដោយអង្គភាពព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលដែលផ្សាយថាអ្នកស្រីថាឡានីបានថ្លែងថាលោកហ៊ុនសែននៅពីក្រោយការស្លាប់របស់លោកកែមលីអ្នកស្រីថាឡានីបានចាកចេញពីប្រទេសកម្ពុជាភ្លាមៗក្រោយពីដឹងថាអ្នកស្រីត្រូវរងបណ្ដឹងរបស់លោកហ៊ុនសែនក្រៅពីបានប្តឹងអ្នកស្រីថាឡានីលោកហ៊ុនសែនក៏បានប្តឹងលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងដែលត្រូវបានតុលាការរំលាយពាក់ព័ន្ធនឹងការចោទថារដ្ឋាភិបាលលោកហ៊ុនសែនជាអ្នកនៅពីក្រោយឃាតកម្មលើលោកកែមលីចំណែកឯលោកគឹមសុខអ្នកវិភាគនយោបាយមួយរូបក៏ត្រូវរងបណ្ដឹងរបស់រដ្ឋាភិបាលពាក់ព័ន្ធនឹងការថ្លែងថារដ្ឋអំណាចជាអ្នកនៅពីក្រោយកិច្ចកម្មលើលោកកែមលីផងដែរក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបបានចេញនូវសេចក្តីសម្រេចមួយនៅថ្ងៃច័ន្ទនេះព្រមមានចាត់វិធានការតបតនឹងរដ្ឋាភិបាលកម្ពុជាចំពោះការបង្ក្រាបលើក្រុមនយោបាយជំទាស់អង្គការសង្គមស៊ីវិលនិងបណ្ដាសារព័ត៌មានមួយចំនួនលោកអូនឆេងប៉នៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញមកថាសេចក្តីសម្រេចដែលត្រូវបានអនុម័តក្រោយការប្រជុំរដ្ឋមន្ត្រីការបរទេសនៅថ្ងៃច័ន្ទនេះនាទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិក
បានទទួចម្ដងទៀតដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យកែប្រែស្ថានភាពនយោបាយឲ្យដូចដើមវិញដោយដោះលែងលោកកឹមសុខានិងដាក់ឲ្យដំណើរការឡើងវិញនៅគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយក្នុងសេចក្តីសម្រេចដ៏ចម្រូងចម្រាសមួយរបស់តុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំមុនក្រុមប្រឹក្សានេះក៏បានទទួចដល់រដ្ឋាភិបាលក្រុងភ្នំពេញផងដែរឲ្យបញ្ឈប់ការប្រើប្រាស់ស្ថាប័នតុលាការជាឧបករណ៍នយោបាយក្នុងការបៀតបៀននិងគំរាមកំហែងលើគូជំទាស់ផ្នែកនយោបាយសង្គមស៊ីវិលសកម្មជនសិទ្ធិការងារនិងអ្នកការពារសិទ្ធិមនុស្សហើយថាប្រសិនបើស្ថានភាពមិនល្អដោយប្រក្រតីវិញទេសហភាពអឺរ៉ុបអាចនឹងពិចារណាចាត់វិធានការកំណត់គោលដៅជាក់លាក់ដែលទំនងជាសម្ដៅដល់ទណ្ឌកម្មចំពោះមន្ត្រីរដ្ឋាភិបាលខ្មែរដែលមានចំណែកទទួលខុសត្រូវក្នុងការបង្ក្រាបផ្នែកនយោបាយការប្រជុំក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបដែលនាំឲ្យចេញសេចក្តីសម្រេចនេះត្រូវបានដឹកនាំដោយអ្នកស្រី Federica Mogherini អនុប្រធានគណៈកម្មការអឺរ៉ុបដែលទទួលបន្ទុកផ្នែកកិច្ចការបរទេសនិងសន្តិសុខរបស់សហភាពអឺរ៉ុបការទទួលបានបົບសិទ្ធក្នុងនាមជាប្រទេសដែលនាំចូលទំនិញចូលទីផ្សារអឺរ៉ុបដោយឥតបង់កម្រៃពន្ធគយកម្ពុជាក៏ត្រូវបានក្រុមប្រឹក្សាផ្នែកកិច្ចការបរទេសនៃសហភាពអឺរ៉ុបព្រមមានផងដែរថាខ្លួននឹងតាមដានស្ថានភាពកម្ពុជាយ៉ាងដិតដល់និងលក្ខណៈសម្បត្តិរបស់ប្រទេសមួយនេះក្នុងការបន្តទទួលបានការអនុគ្រោះឬអត់ក្នុងពេលអនាគតដោយផ្សារភ្ជាប់ជាមួយស្ថានភាពនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានថ្លែងប្រាប់ VOA ថារដ្ឋាភិបាលកម្ពុជាមានការសោកស្ដាយចំពោះចំណាត់ការរបស់សហភាពអឺរ៉ុបដែលលោកថាបានយល់ច្រឡំចំពោះស្ថានភាពនយោបាយនិងការអនុវត្តច្បាប់ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំបាននិយាយថាការបាញ់ប្រហារទ្រង់ទ្រាយធំនៅវិទ្យាល័យមួយកន្លែងនៅក្នុងរដ្ឋ Florida នៅក្នុងខែនេះគឺជាចំណុចផ្ដោតដ៏សំខាន់សម្រាប់ការពិភាក្សារបស់អភិបាលរដ្ឋនានានៅទូទាំងសហរដ្ឋអាមេរិកនៅក្នុងរដ្ឋធានី Washington នៅថ្ងៃច័ន្ទនេះលោកត្រាំបានថ្លែងនៅក្នុងពិធីស្វាគមន៍អភិបាលរដ្ឋទាំងនោះកាលពីយប់ថ្ងៃអាទិត្យម្សិលមិញថាខ្ញុំគិតថាយើងនឹងផ្ដោតលើការបាញ់ប្រហារនៅវិទ្យាល័យមួយកន្លែងក្នុងរដ្ឋ Florida នៅក្នុងការពិភាក្សារបស់យើងដោយសារតែយើងត្រូវតែបញ្ចប់នៅអំពើបាញ់ប្រហារដូចនេះនៅក្នុងសហរដ្ឋអាមេរិករដ្ឋនីមួយៗមានច្បាប់កំភ្លើងផ្សេងៗគ្នានិងអាចមានដំណោះស្រាយផ្សេងគ្នានៅក្នុងការសម្រេចថាតើគួរអនុម័តច្បាប់ថ្មីស្ដីពីការគ្រប់គ្រងកំភ្លើងឬក៏អត់នឹងតាមវិធីណានោះរដ្ឋាភិបាលសហព័ន្ធក៏អាចចាត់វិធានការផ្ទាល់ខ្លួនផងដែរចំពោះរឿងនេះដោយសារតែច្បាប់រដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកបានចារតម្កល់ទុកអំពីកម្មសិទ្ធិកំភ្លើងសមាជិកសភាមិនចង់ដាក់ទាំងច្បាប់ទាំងតែលើការគ្រប់គ្រងអាវុធនោះទេសូម្បីតែនៅក្នុងស្ថានភាពដែលមានការបាញ់ប្រហារទ្រង់ទ្រាយធំនានាបានកើតឡើងនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះក៏ដោយលោកត្រាំបានស្នើឲ្យគ្រូបង្រៀនមួយចំនួនដែលមានជំនាញខាងកំភ្លើងបំពាក់កំភ្លើងនៅជាប់នឹងខ្លួននិងស្នើឲ្យមានការផ្តល់ប្រាក់លើកទឹកចិត្តដល់គ្រូបង្រៀនទាំងនោះផងដែរដើម្បីត្រៀមតតាំងនឹងអ្នកបាញ់ប្រហារលោកបានបន្តទៀតថាលោកទុកឲ្យរដ្ឋនីមួយៗជាអ្នកសម្រេចលើរឿងនេះនៅថ្ងៃច័ន្ទនេះប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានជំរុញឲ្យសហរដ្ឋអាមេរិកបន្តៀបការដាក់កំហិតដើម្បីពិភាក្សាជាមួយនឹងប្រទេសកូរ៉េខាងជើងស្របពេលដែលជំនួយការរបស់លោកបានជួបពិភាក្សាដោយកម្រជាមួយនឹងមន្ត្រីកូរ៉េខាងជើងម្នាក់អំពីវិធីដើម្បីបន្ធូរបន្ថយភាពតានតឹងលោកមូនជេអ៊ីនមានគោលបំណងប្រើប្រាស់កីឡាអូឡាំពិកនៅទីក្រុងព្យុងឆាងដែលទើបតែបញ្ចប់ការពីថ្ងៃទិនម្សិលមិញដើម្បីបើកឲ្យមានការពិភាក្សារវាងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងព្យុងយ៉ាងនៅក្នុងក្តីសង្ឃឹមដើម្បីបន្ធូរបន្ថយភាពតានតឹងផ្នែកអាវុធនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទទី26កុម្ភៈឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅតុលាការខេត្តកោះកុងសម្រេចឃុំខ្លួនតំណាងពលរដ្ឋដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនរបស់សមាជិកព្រឹទ្ធសភាមួយរូបគណៈបកភ្លើងទៀនព្យាយាមកែសម្រួលលក្ខន្តិកៈរបស់ខ្លួនដើម្បីសម្រួលដល់ការសុំរំលាយគណៈបកហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អ
និងពិភាក្សាអំពីគោលនយោបាយអភិវឌ្ឍតាមព្រំដែនសូមលោកអ្នកទូរស័ព្ទទៅលេខ012 51 51 94ដើម្បីចូលរួមលោកអ្នកកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកហេងសុកអ្នកតំណាងប្រជាពលរដ្ឋ50គ្រួសារដែលមានវិវាទដីធ្លីជាមួយក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់សមាជិកព្រឹទ្ធសភាគណៈបកកណ្ដាលអំណាចនោះអាចនឹងត្រូវជាប់ពន្ធនាគារជាច្រើនខែប្រសិនបើតុលាការរកឃើញថាលោកមានទោសក្នុងបទចោទមួយដែលថាលោកបានប្រព្រឹត្តអំពើហិង្សាលើម្ចាស់ដីក្រុមហ៊ុនមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការឃុំខ្លួននេះជាសារគំរាមកំហែងមិនអោយអ្នកមានទំនាស់ដីធ្លីក្រោកតវ៉ាតែអាជ្ញាធរមូលដ្ឋានថ្លែងថាលោកហេងសុកបានទទួលស្គាល់ថាលោកបានបោះបង្គោលលើដីដែលក្រុមហ៊ុនមានកម្មសិទ្ធិនោះលោកហូលរស្មីនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញនៅក្រោយពេលអัยការអមសាលាដំបងខេត្តកោះកុងបានចោទប្រកាន់លោកហេងសុកតាមមាត្រា253នៃច្បាប់ភូមិបាលប្រទេសកម្ពុជាតំណាងប្រជាពលរដ្ឋចំនួន50គ្រួសាររូបនេះបានខ្នះខ្នែងសុំការប្រឹក្សាខាងច្បាប់ជាមួយមន្ត្រីសិទ្ធិមនុស្សប្រចាំខេត្តកោះកុងកិច្ចខិតខំរបស់លោកហេងសុកដើម្បីបានយោបល់ប្រឹក្សាខាងច្បាប់នេះមិនអាចបង្អាក់បណ្ដឹងរបស់មេការក្រុមហ៊ុន LYP Group របស់លោកលីយ៉ុងផាត់សមាជិកប្រសិទ្ធិគណៈបកប្រជាជនកម្ពុជាបានទេបន្ទាប់ពីលោកត្រូវបានសាកសួរដោយក្រឡាបញ្ជីរបស់ព្រះអញ្ញារមម្នាក់តំណាងពលរដ្ឋរូបនេះត្រូវបានសាលាដំបងខេត្តកោះកុងសម្រេចឃុំខ្លួនម្ដងអាសន្នរងចាំការកាត់ទោសក្រោមបទចោទថាប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិត VOA ជាជំសំការអធិប្បាយពីលោកហេងសុកបន្ទាប់ពីលោកត្រូវបានព្រះអញ្ញារងលោកអងរីចោទប្រកាន់រូបលោកតាមមាត្រា253នៃច្បាប់ភូមិបាលក៏ប៉ុន្តែលោកមិនមានពេលដើម្បីបកស្រាយបញ្ជាក់ពីការចោទប្រកាន់មកលើរូបលោកមុនពេលមិនទាន់ត្រូវបានគេយកទៅឃុំនៅពន្ធនាគារខេត្តកោះកុងលោកហេងសុកបានប្រាប់ VOA ថាសម្រាប់កម្មាបានខ្ញុំពងនៅក្នុងតុលាការឡើយអត់ខុសកម្មាបានដល់កម្មាបានខ្ញុំពងចៅក្រុមសាកសួរខ្ញុំឡើយបានលោកហេងសុកវ័យ48ឆ្នាំតំណាងប្រជាពលរដ្ឋចំនួន50គ្រួសារដែលកំពុងមានវិវាទដីទំហំ103ហិកតាជាមួយក្រុមហ៊ុន LYP Group របស់លោកលីយ៉ាងផាត់ដែលជាសិទ្ធិម្នាក់ដ៏មេត្តាពលត្រូវបានចាប់ខ្លួនកាលពីថ្ងៃសុក្រគឺពីថ្ងៃមុនពេលការបោះឆ្នោតប្រសិទ្ធិភាពបន្ទាប់ពីតំណាងប្រជាពលរដ្ឋរូបនោះបានចូលទៅបោះបង្គោលលើដីដែលរងការឈូសឆាយដោយគ្រឿងចក្ររបស់ក្រុមហ៊ុនកាលពីចុងឆ្នាំ2017មេត្រា253នៃច្បាប់ភូមិបាលឆ្នាំ2001បានចែងថាជនណាដែលប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតទោះជាមិនទាន់បានធ្វើបានឬកំពុងមានទំនាស់ក៏ដោយត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី 1,500,000 រៀលដល់ 25,000,000 រៀលឬនឹងដាក់ពន្ធនាគារពី6ខែដល់2ឆ្នាំដោយពុំទាន់គិតបញ្ចូលនៅទោសប្រព្រឹត្តអំពើហិង្សាប្រឆាំងមនុស្សលោកឡាយជីរ៉ូអនុប្រធាននាយកដ្ឋានព្រហ្មទណ្ឌកម្រិតធ្ងន់នៃស្នងការនគរបាលខេត្តកោះកុងបានជាឲ្យដឹងកាលពីថ្ងៃអាទិត្យថាលោកហេងសុកត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារខេត្តកោះកុងបន្ទាប់ពីតុលាការសម្រេចឃុំខ្លួនលោកលោកបានថ្លែងយ៉ាងដូចនេះគាត់ចេញពីការបង្គាប់ឲ្យឃុំខ្លួនហើយប៉ូលីសយើងគឺអនុវត្តតាមនីតិការបោះបង្គាប់ឃុំខ្លួនរបស់តុលាការហ្នឹងបញ្ជូនគាត់ទៅពន្ធនាគារខេត្តកោះកុងហើយបងអូនលោកមិនអាចផ្ដល់សេចក្តីអធិប្បាយបន្ថែមពាក់ព័ន្ធនឹងភស្តុតាងដែលសមត្ថកិច្ចប្រមូលបានដើម្បីគ្រប់គ្រងដល់ការចាប់ប្រកាន់របស់អัยការអមសាលាដំបងខេត្តកោះកុងបានទេដោយលោកហេងសុកត្រូវបាននាំខ្លួនដោយអាជ្ញាធរមានសមត្ថកិច្ចនៅស្រុកគិរីសាគរជាទីដែលមេការក្រុមហ៊ុន LYP Group លោកច័ន្ទក្រីប្តឹងលោកហេងសុកលោកថាអង្គភាពលោកបានទទួលបញ្ជាពីស្នងការរងមួយរូបឲ្យដោះស្រាយករណីនេះដោយបញ្ជូនលោកហេងសុកមកតុលាការខេត្តព្រោះក្រុមហ៊ុនមិនព្រមដោះស្រាយនៅត្រឹមស្ថាប័ននគរបាលលោកអិនគង្ចិតមន្ត្រីសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងថ្លែងថាការឃុំលោកហេងសុកជារឿងអយុត្តិធម៌សម្រាប់ជនស្លូតត្រង់និងជាយុទ្ធសាស្ត្របំបាត់សម្លេងអ្នកតវ៉ាប្រឆាំងការរំលោភបំពានដីធ្លីលោកបញ្ជាក់ដឹងថាក្រុមសមត្ថកិច្ចមួយចំនួនអះអាងបញ្ជាក់ប្រាប់លោកថាលោកហេងសុកមិនមានកាន់កាប់អាវុធណាមួយដើម្បីប្រព្រឹត្តសកម្មភាពហិង្សាលើនរណានោះឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះឲ្យដឹងទៀតថាមេការក្រុមហ៊ុនរបស់លោកលីយ៉ាងផាត់ដែលប្តឹងលោកហេងសុកនោះក៏មិនស្ថិតនៅកន្លែងកើតហេតុដូច្នេះលោកមិនដឹងថាតុលាការយល់យ៉ាងដូចម្តេចទើបសម្រេចឃុំខ្លួនលោកហេងសុកក្រោមបទបង្កអំពើហិង្សានេះលោកអិនគង្ចិតអះអាងថាសកម្មជនការពារដីធ្លីរូបនេះមិនមានប្រវត្តិប្រើអំពើហិង្សាក្នុងការតស៊ូមតិនោះឡើយគាត់បានធ្វើការតស៊ូពី
ៀមទាការពារសិទ្ធិដីធ្លីរបស់គាត់នឹងដោយអហិង្សាដោយសុចរិតអញ្ចឹងគាត់គ្មានកម្រិតចេតនានឹងទៅបង្កអ្វីទៅលើក្រុមហ៊ុនឡើយនៅមុនពេលដែលអាជ្ញាធរចាប់ខ្លួនលោកហេងសុកដែលមានលំនៅឋានក្នុងឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងតំណាងប្រជាពលរដ្ឋរូបនេះបានប្តឹងទៅអភិបាលខេត្តកោះកុងគឺអ្នកស្រីមិថុនាពូថងដើម្បីសុំកិច្ចអន្តរាគមន៍តំណាងពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនរូបនេះបានស្នើសុំអ្នកស្រីមិថុនាពូថងចុះបញ្ជីដីទំហំ103ហិកតាគ្រប់គ្រងជាកម្មសិទ្ធិបណ្ដឹងរបស់លោកបានដាក់ទៅកាន់អភិបាលខេត្តកោះកុងតាំងពីខែធ្នូឆ្នាំ2017តែគ្មានការឆ្លើយតបលោកកំបណ្ណានាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងបានបញ្ជាក់ប្រាប់ VOA ថាអង្គភាពលោកមិនបានចាប់ខ្លួនលោកហេងសុកនោះទេតែលោកហេងសុកត្រូវបានគេដឹកបញ្ជូនមកប៉ុស្តិ៍នគរបាលរបស់លោកដើម្បីបំភ្លឺអំពីការចោទប្រកាន់របស់ភាគីក្រុមហ៊ុនលោកនាយប៉ុស្តិ៍រៀបរាប់ដំណើររឿងយ៉ាងដូចនេះខ្ញុំអត់បានទៅចាប់ទេគេអញ្ជើញមកប៉ុស្តិ៍ហ្នឹងខ្ញុំបំភ្លឺគាត់យោងតាមបណ្ដឹងរបស់ខាងក្រុមហ៊ុនគេតំណាងក្រុមហ៊ុនគេបណ្ដឹងហើយគាត់អញ្ជើញមកប៉ុស្តិ៍ខ្ញុំបំភ្លឺគាត់ក្នុងករណីរឿងតើប្អូនមកធ្វើបោះបកគោកន្លែងនោះបោះបកគោកន្លែងដៃក្រុមហ៊ុនគេហ្នឹងយ៉ាងម៉េចខ្ញុំក៏សួរគាត់តាមដំណើររឿងហើយគាត់ទទួលគាត់ថាបោះពិតប្រាកដមែនលោកកឹមវណ្ណាបញ្យល់បន្តថាហើយដល់គាត់បោះហ្នឹងបោះក្នុងដីគេមានកម្មសិទ្ធិត្រឹមត្រូវរបស់ក្រុមហ៊ុនគេសញ្ញេដោយការអភិវឌ្ឍរបស់ប្រទេសតំណាងប្រទេសហើយអញ្ចឹងអ្វីដែលពាក់ព័ន្ធហ្នឹងខ្ញុំធ្វើតាមហ្នឹងដល់បំផ្លាយបំភ្លឺប៉ុណ្ណឹងខ្ញុំក៏អញ្ជើញគាត់ទៅខេត្តទៅខ្ញុំអត់មានពាក់ព័ន្ធចាប់គាត់ទេដល់ពេលខេត្តនោះបានគេដំណោះស្រាយពាក់ព័ន្ធនឹងការងារយុទ្ធធម៌ផ្សេង VOA ព្យាយាមសុំការអធិប្បាយពីលោកមេប៉ោះប៉ូលីសឃុំនេះបន្ថែមទៀតអំពីភស្តុតាងដែលសមត្ថកិច្ចប្រមូលបានដើម្បីកសាងសំណុំរឿងតែលោកបានទម្លាក់ទូរស័ព្ទចុះ VOA មិនទាន់អាចតាក់ទងសុំការអធិប្បាយពីលោកច័ន្ទណាគ្រីមេការក្រុមហ៊ុន LYP គ្រុបនៅតំបន់សេដ្ឋកិច្ចពិសេសក្នុងខេត្តកោះកុងនិងម្ចាស់ក្រុមហ៊ុនគឺលោកលីយ៉ាងផាត់បានទេនៅថ្ងៃច័ន្ទនេះ VOA ក៏មិនទាន់ទទួលបានការអធិប្បាយពីលោកកៅសុខាចៅក្រមស៊ើបសួរសាលាដំបងខេត្តកោះកុងដោយទូរស័ព្ទរបស់លោករោតែគ្មានអ្នកទទួលតាមការបញ្ជាក់របស់លោកអិនគង្ជិតមន្ត្រីសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងបាននិដឹងថាវិវាទដីធ្លីរបស់លោកហេងសុកតំណាងពលរដ្ឋ50គ្រួសារនិងប្រជាពលរដ្ឋចំនួន17គ្រួសារផ្សេងទៀតជាមួយក្រុមហ៊ុនរបស់លោកសមាជិកប្រសិទ្ធិលីយ៉ុងផាត់បានកាត់ឡើងក្រោយក្រុមហ៊ុននេះបានទទួលដីសម្បត្តិសេដ្ឋកិច្ចប្រមាណ 9,977 ហិកតាពីរដ្ឋាភិបាលនៅឆ្នាំ2010ផ្ទៃដីនេះគឺស្ថិតនៅក្នុងតំបន់ឧទ្យានជាតិបទុមសាគរនៃខេត្តកោះកុងដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃផ្ទៃដីដែលលោកហេងសុកនិងប្រជាពលរដ្ឋផ្សេងទៀតជាង60គ្រួសារទៀតកំពុងទាមទារជាប់បញ្ជីជាកម្មសិទ្ធិគ្រប់គ្រងមានចំនួន 127.88 ហិកតារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អាចជ័យក្នុងការរំលាយខ្លួនកាលពីខែមករាកន្លងទៅក្រោយក្រសួងមហាផ្ទៃប្រកាសថាគណៈបកនេះមិនទាន់អាចរំលាយខ្លួនឯងដោយសារខុសលក្ខន្តិកៈគណៈបកនោះនៅថ្ងៃច័ន្ទនេះមន្ត្រីគណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីបានធ្វើសមាជវិសាមញ្ញដើម្បីបដូរលក្ខន្តិកៈគណៈបកដើម្បីសម្រួលឲ្យមានការរំលាយគណៈបកខ្លួនដោយត្រឹមត្រូវតាមតែការសម្រេចរបស់គណៈកម្មការនាយកតាមសំលេង50បូក1តែប៉ុណ្ណោះកញ្ញាកានវិជ្ជាធ្វើសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញដូចតទៅគណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីនៅព្រឹកថ្ងៃច័ន្ទនេះបានធ្វើសមាជវិសាមញ្ញប្រោលលក្ខន្តិកៈគណៈបកដើម្បីសម្រួលឲ្យមានការរំលាយគណៈបកខ្លួនត្រឹមតែការសម្រេចរបស់គណៈកម្មការនាយកក្នុងសំលេង50បូក1ការធ្វើសមាជដើម្បីបដូរលក្ខន្តិកៈគណៈបកភ្លើងទៀនធ្វើឡើងបន្ទាប់ពីគណៈបកសិទ្ធិមនុស្សបរាជ័យក្នុងការរំលាយគណៈបកខ្លួនកាលពីខែមករាគណៈក្រសួងមហាផ្ទៃប្រកាសថាគណៈបកសិទ្ធិមនុស្សមិនទាន់អាចរំលាយខ្លួនបានដោយសារខុសលក្ខន្តិកៈគណៈបកនេះដែលបានចែងថាការរំលាយគណៈបកសិទ្ធិមនុស្សត្រូវធ្វើឡើងដោយសម្លេងរបស់សមាជ២ភាគ3លោកទៀវវណ្ណុលប្រធានគណៈបកភ្លើងទៀននិងបច្ចុប្បន្ននៅមានតំណែងជាសមាជិកប្រសិទ្ធិម្នាក់លើកឡើងថាគណៈបកភ្លើងទៀនបានរៀបចំសមាជវិសាមញ្ញដែលមានអ្នកចូលរួមប្រមាណជា60នាក់ដើម្បីផ្លាស់ប្តូរឋានៈដឹកនាំមួយចំនួននិងបដូរលក្ខន្តិកៈដើម្បីអាចឲ្យគណៈបកនេះរំលាយខ្លួនឯងបានដោយត្រឹមតែមានការសម្រេចពីគណៈកម្មការនយោបាយលោកបន្ថែមថាការបដូរលក្ខន្តិកៈនេះធ្វើឡើងដើម្បីអាចឲ្យគណៈបកភ្លើងទៀនមានភាពងាយស្រួលនៅពេលដែលចង់រំលាយគណៈបកប៉ុន្តែលោកបញ្ជាក់ថានេះមិនមែនមានន័យថាគណៈបកភ្លើងទៀននឹងរំលាយខ្លួនឯងដោយគណៈបកសិទ្ធិមនុស្សនោះទេ
ក្នុងប្រការ47គឺបាននិយាយថាដើម្បីរំលាយខ្លួនឯងបានលុត្រាតែធ្វើសមាជអញ្ចឹងគណៈបកភ្លើងទៀនចង់បដូរលក្ខណិកៈហ្នឹងណាកែតម្រូវលក្ខណិកៈហ្នឹងថានៅពេលណាដែលស្ថានភាពនយោបាយមិនផ្ដល់អំណោយគណៈកម្មការនយោបាយមានសិទ្ធិនឹងរំលាយគណៈបកដោយសម្លេង50+1បាទនឹងអាចរំលាយគណៈបកបានលោកទៀវវណ្ណុលបន្ថែមថាគណៈបកភ្លើងទៀនមិនទាន់សម្រេចជាក់លាក់ណាមួយថានឹងចូលរួមការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខនេះឬយ៉ាងណានៅឡើយការប្រកាសធ្វើសមាជវិសាមញ្ញដើម្បីបដូរលក្ខន្តិកៈគណៈបកភ្លើងទៀនធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីការបោះឆ្នោតប្រសិទ្ធិកាលពីថ្ងៃអាទិត្យបង្ហាញលទ្ធផលបណ្ដាអាសន្នថាគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានអាសនៈទាំងអស់ក្នុងប្រសិទ្ធិលោកទៀវវណ្ណុលដែលនឹងអស់តំណែងជាសមាជិកប្រសិទ្ធិនាពេលខាងមុខមានប្រសាសន៍ថាការបោះឆ្នោតប្រសិទ្ធិកាលពីថ្ងៃអាទិត្យដែលគណៈបកប្រជាជនកម្ពុជាឈ្នះអាសនៈទាំងអស់គឺជាការបោះឆ្នោតដែលធ្វើឡើងមិនស្របតាមលទ្ធិប្រជាធិបតេយ្យជាប្រដ្ឋលោកបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិណែក្រុមប្រឹក្សា5007នាក់បូករួមនឹងតំណាងរាស្ត្រ55រូបដែលជាអង្គបោះឆ្នោតមិនសមហ្នឹងប៉ុន្តែក្រុមប្រឹក្សា5007នាក់បូករួមជាមួយនឹងតំណាងរាស្ត្រ55នាក់នេះត្រូវបានគេបំភ្លៃយកទៅឲ្យគណៈបកផ្សេងណាអញ្ចឹងมันឆ្លោះមិនចាំងពីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងទេកាលពីចុងខែមករាគណៈបកសិទ្ធិមនុស្សដែលត្រូវបានបង្កាត់ឡើងដោយលោកកឹមសុខាបានជូនដំណឹងទៅក្រសួងមហាផ្ទៃដោយប្រកាសរំលាយគណៈបកនេះដោយខ្លួនឯងក្រោយការសម្រេចជាឯកច្ឆន្ទទៅតាមសម័យប្រជុំនៃគណៈកម្មាធិការអចិន្ត្រៃយ៍បកគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការកំពូលប៉ុន្តែក្រសួងមហាផ្ទៃបានជូនដំណឹងត្រឡប់ទៅគណៈបកនេះវិញថាគណៈបកនេះមិនទាន់អាចរំលាយដោយខ្លួនឯងនៅឡើយដោយថាការរំលាយគណៈបកសិទ្ធិមនុស្សដោយខ្លួនឯងបានលុះត្រាតែអនុវត្តតាមការរំលាយគណៈបកដោយសមាជដែលមានសមាជិក2/3នៃគណៈបកទាំងមូលនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាក្រសួងមហាផ្ទៃនឹងពិនិត្យមើលលក្ខន្តិកៈគណៈបកភ្លើងទៀនដើម្បីសម្រេចថាការធ្វើសមាជវិសាមញ្ញនៅព្រឹកនេះស្របតាមច្បាប់ឬអត់លោកបន្ថែមថាប្រសិនបើសមាជរបស់គណៈបកភ្លើងទៀនធ្វើឡើងដោយមិនស្របតាមលក្ខន្តិកៈគណៈបករបស់ខ្លួននោះក្រសួងនឹងជូនដំណឹងឲ្យគណៈបកនោះរៀបចំសមាជឡើងវិញសំខាន់យើងពិនិត្យមើលអ្វីដែលគាត់បានធ្វើនឹងត្រឹមត្រូវតាមលក្ខន្តិកៈដែលតំផល់ទុកឬអត់ទីហោថាគេបានទុកមុនត្រូវធ្វើសមាជដោយមតិពិចារណាយ៉ាងទៅតែរលើកនេះគាត់ធ្វើសមាជដោយមតិ50+1ខុសនៅតំផល់ទុកនឹងបាត់ហើយដូច្នេះយើងត្រូវបីបាត់ខែមុននេះសិនណាកាលពីការបោះឆ្នោតប្រសិទ្ធិឆ្នាំ2008គណៈបកសំរងស៊ីដែលជាអតីតគណៈបកជាតិខ្មែរឈ្នះបានអាសនៈចំនួន11ក្នុងចំណោមអាសនៈប្រសិទ្ធិសរុបចំនួន61នៅឆ្នាំ2017គណៈបកសំរងស៊ីបានបដូរឈ្មោះទៅជាគណៈបកភ្លើងទៀនវិញក្រោយមានវិសោធនកម្មច្បាប់គណៈបកនយោបាយដែលហាមមិនឲ្យប្រើឈ្មោះបុគ្គលធ្វើជាឈ្មោះគណៈបកកាលពីឆ្នាំ2012លោកសំរងស៊ីអតីតប្រធានគណៈបកសំរងស៊ីនិងលោកកឹមសុខាអតីតប្រធានគណៈបកសិទ្ធិមនុស្សបានសម្រេចចាប់ដៃគ្នាបង្កើតជាគណៈបកសង្គ្រោះជាតិដើម្បីអាចប្រកួតប្រជែងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចជាង30ឆ្នាំក្រោយការច្របាច់បញ្ចូលនៃគណៈបកទាំងពីរគណៈបកសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រពីប្រជាពលរដ្ឋនៅទូទាំងប្រទេសរហូតដល់ជាង 40% កាលពីការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013ក្រោយការរំលាយគណៈបកសង្គ្រោះជាតិគេរំពឹងថាគណៈបកសិទ្ធិមនុស្សនិងគណៈបកភ្លើងទៀនអាចជាគណៈបកដែលចូលរួមការបោះឆ្នោតនាខែកក្កដាខាងមុខប្រសិនបើគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំមុនមិនអាចមានឱកាសត្រឡប់មកចូលរួមការបោះឆ្នោតវិញបានរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA តតនេះជាកម្មវិធី Hello VOA នៅយប់នេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិភាក្សាអំពីគោលនយោបាយអភិវឌ្ឍតាមព្រំដែនបើលោកអ្នកមានសំណួរឬយោបល់សូមអញ្ជើញទូរស័ព្ទទៅកាន់លេខ012-51-5194ដើម្បីចូលរួមលោកម៉ែនកំសែងជាអ្នកសម្របសម្រួលកម្មវិធីនៅយប់នេះ
មុននឹងប្រគល់កម្មវិធីជូនលោកម៉ែនកំសែងខ្ញុំសូមរំលឹកអស់លោកអ្នកនាងថាក្រោយកម្មវិធី Hello VOA លោកភីសុភាតានឹងនាំជូនព័ត៌មានសង្ខេបបញ្ចប់ទៀតបាទសូមអញ្ជើញលោកកំសែងបាទបាទសូមអរគុណលោកពុយរិស័យបាទប្រិមិត្តអស់លោកអ្នកស្ដាប់ដូចដែលលោកពុយរិស័យបានជម្រាបហើយអំពីប្រធានបទនៃកម្មវិធី Hello VOA ប្រចាំខែរបស់យើងបាទភ្ញៀវប្រចាំខែរបស់យើងគឺលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចបាទនៅខែនេះលោកសុភ័ក្រនឹងពិនិត្យមើលទៅលើគោលនយោបាយអភិវឌ្ឍតាមតំបន់ព្រំដែនដែលប្រទេសកម្ពុជាមានតើមានអ្វីខ្លះហើយនឹងការអនុវត្តនឹងយ៉ាងម៉េចខ្លះដែរពីព្រោះយើងតែងតែបានឮខាងរដ្ឋាភិបាលលោកបានលើកឡើងពីថាគោលនយោបាយអភិវឌ្ឍព្រំដែននឹងជាផ្នែកមួយនៃកម្មវិធីអភិវឌ្ឍរបស់រាជរដ្ឋាភិបាលកម្ពុជាបាទហើយយើងក៏មានឃើញលទ្ធផលមួយចំនួនហើយនឹងក៏មានឃើញចំណុចមួយចំនួនដែលត្រូវមានការកែលម្អទៀតដូច្នេះលោកសុភ័ក្រលោកនឹងផ្ដល់នៅជាអនុសាសន៍ថាតើនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យមានការអភិវឌ្ឍដែលមានដូចថាលក្ខណៈសមភាពរវាងតំបន់ជនបទនិងតំបន់ទីក្រុងរបស់ប្រទេសកម្ពុជានោះបាទជាបឋមសូមជម្រាបសួរលោកសុភ័ក្របាទជម្រាបសួរលោកកំសែងបាទបាទសូមអរគុណលោកបាទយើងឃើញថាខេត្តមួយចំនួនដែលនៅតាមបដ ாய் ព្រំដែនដូចជានៅខាងបទីមានជ័យច្រកប៉ោយប៉ែតនៅខាងស្វាយរៀងបាទនៅខាងកោះកុងខេត្ត3ហ្នឹងយើងពិនិត្យមើលទៅដូចជាការមានការអភិវឌ្ឍហ្នឹងគួរសមដែរនៅតំបន់ជាប់ព្រំដែនដោយឡែកខេត្តមួយចំនួនទៀតគឺដូចជានៅស្ទឹងត្រែងដុលគិរីរតនគិរីបាទឬក៏ព្រះវិហារហ្នឹងហាក់ដូចជានៅឆ្ងាយបាទក្នុងគណៈពេលដែលខេត្ត3ដែលខ្ញុំលើកឡើងមិញហ្នឹងមានការអភិវឌ្ឍហ្នឹងស្ងល្អជាងខេត្តមួយចំនួនដែលនៅក្នុងផ្ទៃប្រទេសទៅទៀតនោះបាទដូច្នេះជាចំណេះដឹងដល់ប្រជាពលរដ្ឋយើងចាប់ផ្ដើមដោយសាមញ្ញតើគោលនយោបាយនៃការអភិវឌ្ឍព្រំដែនរបស់ប្រទេសកម្ពុជាហ្នឹងមានអីខ្លះដែរបាទខ្ញុំគិតថាមែនទែនទៅប្រទេសកម្ពុជារបស់យើងក៏ដូចជាប្រទេសទៀតទៀតដែរនៅក្នុងលក្ខណៈប្រហែលប្រហែលគ្នាអញ្ចឹងការអភិវឌ្ឍនៅតាមជាដែនគឺធ្វើយ៉ាងណាព្រោះនៅតាមជាដែនយើងដឹងស្រាប់ហើយជាពិសេសប្រទេសកម្ពុជាដែលមានសង្គ្រាមរ៉ាំរ៉ៃជាយូរគឺការដែលផលប៉ះពាល់ខ្លាំងជាងគេគឺហេដ្ឋារចនាសម្ព័ន្ធលោកកំសែងលោកបានលើកឡើងពីខេត្តមួយចំនួនដែលមានការអភិវឌ្ឍលឿនដូចជាខេត្តកកុងឬមួយក៏ខេត្តនៅភាគខាងពីយប់ខាងលិចឯជាដើមលឿនដោយសារហេដ្ឋារចនាសម្ព័ន្ធបានធ្វើដំណើរទៅដល់បាទចំណែកខាងតំបន់ដូចជាខាងរតនគិរីមណ្ឌលគិរីយើងឃើញស្រាប់ហើយគឺថាទឹមថ្មីថ្មីទេដែលមានផ្លូវយើងទៅដល់ដោយស្រួលហើយម្យ៉ាងទៀតទៅបងប្អូនជនជាតិក៏មានវប្បធម៌មួយចំនួនដែលត្រូវការពេលវេលាមិនដូចជាភាគខាងទៀតទេដូច្នេះហើយខ្ញុំសរុបមកវិញទៅគឺថាបញ្ហាហេដ្ឋារចនាសម្ព័ន្ធនេះគឺខ្លាំងជាងគេបញ្ហាផ្លូវថ្នល់បញ្ហាធ្វើម៉េចឲ្យមានទឹកប្រើប្រាស់បញ្ហាធ្វើម៉េចឲ្យមានភ្លើងហើយភ្លើងនឹងកុំឲ្យថ្លៃទៀតដើម្បីឲ្យគាត់អាចរកស៊ីបានបញ្ហាដីធ្លីបើសិនជាកន្លែងដែលគាត់មានធ្វើស្រែណាមានធ្វើស្រូវនឹងគឺថាត្រូវមានទឹកជូនគាត់បើមិនចឹងទេគឺកន្លែងណាដែលគាត់អាចដាំដំណាំបានដូចជាភូមិភាគខាងអេសាននឹងគឺគាត់ធ្វើស្រែអត់បានទេព្រោះជាតំបន់ភ្នំត្រូវតែប្រគល់ដីធ្លីដើម្បីឲ្យគាត់ធ្វើចំការបានហើយក្រៅពីនឹងរឿងពីរដែលសំខាន់ទៀតនៅក្នុងគោលនយោបាយអភិវឌ្ឍន៍ហ្នឹងគឺធ្វើយ៉ាងណាដើម្បីឲ្យមានសាលារៀនសម្រាប់កូនរបស់ពួកគាត់ហើយនៅពេលដែលគាត់ឈឺកាត់ម្ដាយឆ្លងទន្លេទីរក់មកត្រូវថែរក្សាគឺមណ្ឌលសុខភាពដែលអាចនឹងថែរក្សាគាត់បានដើម្បីកាត់បន្ថយដេញការស្លាប់ម្ដាយដែលកើតកូនហើយនឹងទីរក់កូនខ្ចីនឹងលោកកំសែងនេះជាបឋមសិនបាទបាទសូមអរគុណលោកសុភ័ក្របាទយើងដឹងហើយថាទីក្រុងទោះបីជានៅកម្ពុជានៅសហរដ្ឋអាមេរិកឬក៏នៅប្រទេសណាក៏ដោយទីក្រុងគេប្រើពាក្យមួយគេហៅថាជាដៃឆក់បាទដៃឆក់ហ្នឹងគឺស្រូបមនុស្សដែលមកពីតំបន់ផ្សេងៗហ្នឹងឲ្យមកតំបន់ទីក្រុងបាទជាពិសេសជានិន្នាការតាំងពីដើមហើយជាពិសេសនៅពេលបច្ចុប្បន្ននេះគឺយុវជនបាទយុវជនគាត់ចង់មានឱកាសច្រើនហ្នឹងគឺគាត់មកទីក្រុងតើក្រៅពីចំណុចដែលលោកបានលើកឡើងខាងដើមដូចជាហេដ្ឋារចនាសម្ព័ន្ធបាទផ្លូវថ្នល់សាលារៀនមន្ទីរសុខាភិបាលអីហ្នឹងបាទហើយនឹងការដីធ្លីហ្នឹងតើយើងគួរតែធ្វើយ៉ាងម៉េចទៀតដើម្បីដូចថាតេទៀង
អ្នកដែលបានសិក្សានៅតាមទីក្រុងធំធំដែលចប់មហាវិទ្យាល័យឲ្យគាត់កុំចង់តែធ្វើការនៅទីក្រុងគាត់ចង់ទៅធ្វើការនៅជនបទខ្លះដែរនោះបាទបាទលោកកំសែងមានប្រសាសន៍នឹងជាការត្រឹមត្រូវណាគឺថាធម្មតាកន្លែងណាដែលមានលុយកន្លែងណាដែលមានភាពទំនើបគឺនៅពេលដែលយុវជនធំដឹងក្តីមកចង់រៀនសូត្រចង់មានលុយច្រើនចង់រស់នៅដោយស្រួលបួលចង់មានផ្ទះសម្បែងចង់មានឡានជិះចង់មានអីគឺតែងតែតាក់ទាញទៅរកកន្លែងណាដែលមានលុយបាទដូច្នេះហើយអញ្ចឹងហើយបានជាក្នុងរយៈប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាការខំប្រឹងបង្កើតឲ្យមានតំបន់សេដ្ឋកិច្ចពិសេសនោះព្រោះមកទល់ពេលហ្នឹងគឺថារោងចក្រយើងឃើញស្រាប់ហើយគឺថានៅជុំវិញទីក្រុងភ្នំពេញទូទៅក៏ប៉ុន្តែឥឡូវនេះថ្មីថ្មីនេះគឺថាដូចជានៅកោះកុងដូចជានៅប៉ោយប៉ែតដូចជានៅតំបន់បាវិតណ៎ណ៎សិតតែតំបន់ដែលមានសេដ្ឋកិច្ចជាតំបន់សេដ្ឋកិច្ចពិសេសរោងចក្រក៏ធ្វើនៅនោះស្អីស្អីក៏ធ្វើនៅនោះដូច្នេះហើយនេះជាការមួយដែលអាចនឹងថែរក្សាអ្នកដែលមានចំណេះព្រោះតែគាត់ធ្វើការនៅនោះគាត់បានប្រាក់កម្រៃច្រើនគាត់អត់មានគាត់អត់មានគោលបំណងអីដើម្បីនឹងចិញ្ចាចាក់ចេញពីស្រុកទៀតព្រោះចេញពីស្រុកគាត់ស្រុកកំណើតរបស់គាត់ត្រូវបែកឃ្លាតពីបងប្អូនឪពុកម្ដាយអីជាដើមហើយម្យ៉ាងទៀតលោកកំសែងដោយលោកកំសែងដឹងស្រាប់ហើយគឺថាគោលនយោបាយវិមជ្ឈការដែលសន្និសីទថ្នាក់ជាតិពីថ្ងៃទី21 22យើងឃើញស្រាប់ហើយគឺថាដើម្បីកុំឲ្យមនុស្សចេះតែមកយើងធ្វើម៉េចដើម្បីនឹងជួយឲ្យដោយលោកកំសែងមានប្រសាសន៍មិញហ្នឹងជួយឲ្យអ្នកដែលចេះដឹងគាត់នៅក្នុងគឺគោលនយោបាយទម្លាក់ដេញការងារមួយចំនួនដែលធ្លាប់តែធ្វើនៅក្នុងក្រុងនេះគឺទម្លាក់ឲ្យទៅដល់ក្រមតែម្ដងដូចជាសាលារៀនដូចជាមន្ទីរពេទ្យដូចជាស្អីស្អីនឹងជាដើមហើយខាងការរកស៊ីខ្នាតតូចឯជាដើមក៏ទម្លាក់ទៅដែរហើយមិនចឹងគឺតែមានសេចក្តីពង្រៀងច្បាប់គឺថាបើសិនជាមន្ត្រីរាជការណាកុំមកបំពេញណាសុកចិត្តទៅធ្វើការនៅកន្លែងថ្នាក់ក្រោមជាតិហ្នឹងគឺថាមានលក្ខណ្ឌិកៈពិសេសអាចនឹងឡើងថ្នាក់ឆាប់រួចហើយមានលុយប្រាក់ឧបត្ថម្ភហ្នឹងពិសេសច្រើនជាងអ្នកដែលនៅភ្នំពេញរួចហើយអ្វីដែលរកបានបន្តិចទៀតហ្នឹងគឺថាភូមិឃុំឬមួយស្រុកហ្នឹងនៅពេលដែលប្រាក់ចំណូលបានមកភាសីក្តីជាក្តីដីធ្លីក្តីព្រៃក្តីឬមួយក៏ដេញលោនេសាទក្តីមកភាគមួយចំនួននេះគឺថាអត់យកឡើងមកលើទេគឺថាទុកឲ្យសេដ្ឋកិច្ចដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងកុំឲ្យមនុស្សចាកចេញដូច្នេះទាំងអស់នេះជាកញ្ចប់នៃការអភិវឌ្ឍដើម្បីធ្វើយ៉ាងណាអភិវឌ្ឍកុំឲ្យតែនៅក្រុងគឺថាឲ្យនៅជាជាលោកកំសែងបាទសូមសូមអធិស្ឋានលោកបច្ចៈបន្ថែមតិចចំណុចដែលលោកបានលើកឡើងមិញឲ្យផ្អែកទៅលើសន្និសីទហ្នឹងតើអាចនឹងអនុវត្តបាននៅពេលណាឬក៏គឺបានចាប់ផ្ដើមអនុវត្តខ្លះហើយបាទបាទចាប់ផ្ដើមហើយនេះជាផែនការ10ឆ្នាំហើយតាមការចាប់ផ្ដើមតាំងពី10ឆ្នាំមុនម៉េះហើយនេះជាដំណាក់កាល3ឆ្នាំចុងក្រោយហើយអញ្ចឹងហើយបានជាការបង្ខំទម្លាក់ដេញតួនាទីតំណែងចុះទៅក្រោមការដេញរៀបចំច្បាប់ពិសេសលក្ខន្តិកៈមន្ត្រីរាជការពិសេសបានរៀបចំរួចអស់ហើយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក៏កំពុងតែធ្វើលិខិតបទដ្ឋានគតិយុត្តដើម្បីអនុញ្ញាតឲ្យដេញធនធានមួយចំនួនដែលរកបានពីថ្នាក់ក្រោមជាតិនឹងគឺថាកុំយកមកលើទុករក្សានៅថ្នាក់ក្រោមជាតិដូច្នេះរឿងទាំងអស់ហ្នឹងទៅមុខច្រើនណាស់លោកកំសែងហើយខ្ញុំគិតថាបើសិនជាយើងនៅតែធ្វើអញ្ចេះទៀតក្នុងប្រហែលជា5ឆ្នាំទៀតយ៉ាងយូរចលនាដែលពីជ័យមកក្រុងហ្នឹងអាចនឹងកាត់បន្ថយច្រើនជាងនេះបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចបាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះគឺយើងផ្ដោតការពិភាក្សាជុំវិញប្រធានបទគោលនយោបាយនៃការអភិវឌ្ឍតាមតំបន់ជាប់ព្រំដែនរបស់ប្រទេសកម្ពុជាបាទបើសិនជាអស់លោកអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឥឡូវនេះខ្ញុំសូមទទួលអ្នកស្ដាប់ដំបូងគេគឺស្រីវឿនអញ្ជើញមកពីខាងខេត្តព្រៃវែងបាទបាទស្រីវឿនកំពុងចូលក្នុងកម្មវិធី Hello VA ហើយបាទសូមអញ្ជើញចាសូមជម្រាបសួរលោកគ្រូម៉ែកំពីនឹងបាទជម្រាបសួរបាទសុភ័ក្រផងបាយខ្ញុំជម្រាបសួរស្រីវឿនបាទជម្រាបសួរចាអរខ្ញុំមានសំណួរផ្នែកទី2មានច្រើនណាស់ប៉ុន្តែខ្ញុំក៏ចង់បដិសេធទៅលើប្រស
សាស្ត្ររបស់លោកពូអភិរិទ្ធិភៈនៅឡើងអំពីការអភិវឌ្ឍតាមព្រំដែនដែលមានការរីកចម្រើនទៅមុខជាលំដាប់ហើយប៉ុន្តែអ្វីដែលខ្ញុំឃើញជាក់ស្ដែងខ្ញុំនៅតាមខេត្តហើយពួកខ្ញុំធ្លាប់បានឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយមួយចំនួនដែរអំពីបញ្ហាដែលថាពលករឬក៏ប្រជាពលរដ្ឋគាត់ធ្វើការចំណាក់ស្រុកទៅទេគេនេះអញ្ចឹងខ្ញុំចង់ឃើញថាចា៎តើការអភិវឌ្ឍនៅតាមជនបទឬក៏តាមព្រំដែននឹងវាទទួលបានជោគជ័យដែរឬទេបើខណៈពេលនេះប្រទេសកម្ពុជាយើងថាអង្គការសហគមន៍ជាតិឬក៏ប្រទេសដែលជាដៃគូកំពុងតែហ៊ុំព័ទ្ធគ្នាដាក់សម្ពាធទៅលើរាជរដ្ឋាភិបាលទី1ទី2ខ្ញុំគិតថាហើយឥឡូវអាការៈច្បាប់ដែលរដ្ឋធម្មនុញ្ញតាំងពីដើមមកនេះគេតាក់តែងមកវាមានល្អល្អច្រើនណាស់ហើយឥឡូវនាំគ្នាធ្វើការកែប្រែมันផ្ដល់ជាផលប្រយោជន៍ឲ្យប្រជាពលរដ្ឋក្នុងការចូលរួមដោយតម្លាភាពឬថាវាបានលទ្ធផលពេញលេញសម្រាប់ប្រជាពលរដ្ឋក្នុងការអភិវឌ្ឍនឹងវាមានវិជារភាពសម្រាប់អនាគតប្រទេសជាតិដែរឬទេខ្ញុំមានសំណួរតែពីរនឹងទេអរគុណជំរាបលាបាទសូមអរគុណសៃវិនបាទលោកសុភ័ក្រសៃវិនសួនចង់ល្អជាងខ្ញុំផងសូមជួយបាទសូមអរគុណស្រីវឿនខ្លាំងមែនទែនចំពោះសំណួរទាំងពីរនេះមិនជាស្រួលឆ្លើយប៉ុន្មានទេតែខ្ញុំនឹងសាកល្បងក្នុងការដាក់សម្ពាធអំពីសហគមន៍អន្តរជាតិនឹងដោយស្រីវឿនហើយនឹងអ្នកស្ដាប់របស់ VOA បានឃើញស្រាប់ហើយគឺជាការដាក់សម្ពាធផ្នែកនយោបាយមិនមែនជាការដាក់សម្ពាធផ្នែកអភិវឌ្ឍទេព្រោះតាមដែលខ្ញុំបានដឹងហើយដែលខ្ញុំជួបជាមួយនឹងតំណាងសហគមន៍អន្តរជាតិសស្រាក់ស្រាំខ្លាំងណាស់ក្នុងរយៈប្រហែលអាទិត្យចុងក្រោយនេះគឺការដាក់សម្ពាធនឹងគឺមានលក្ខណៈនយោបាយហើយមានលក្ខណៈបុគ្គលមិនមែនដាក់សម្ពាធទៅលើបញ្ហាការអភិវឌ្ឍដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងវិស័យអភិវឌ្ឍដែលខ្ញុំរៀបរាប់អំឡាញមិញនោះទេបាទនេះគឺយើងត្រូវនិយាយគ្នាឲ្យច្បាស់អញ្ចឹងហើយស្ថានភាពនយោបាយសប្តាហ៍ថ្ងៃយើងទទួលស្គាល់ទៅអស់គ្នាថាមានបញ្ហាណាហើយបញ្ហាហ្នឹងរាជរដ្ឋាភិបាលត្រូវតែដោះស្រាយក៏ប៉ុន្តែមិនបានតាក់ទងទៅដល់នឹងការរីកចម្រើននៃការអភិវឌ្ឍជាពិសេសនៅតាមជាយដែននៅតាមជាយដែនគឺថាមានបញ្ហាដីធ្លីដែលខ្ញុំមិនទាន់បានបញ្ជាក់គឺថាមានការចែកដីធ្លីដើម្បីឲ្យប្រជាពលរដ្ឋដែលក្រីក្រនោះគឺថាលោកមានដីលោកមានអីដាំដុះនៅមានការខំប្រឹងប្រែងដើម្បីនឹងធ្វើសាលារៀនមានការខំប្រឹងប្រែងដើម្បីនឹងរៀបចំដេញបញ្ហាកសិកម្មនៅពេលដែលពួកគាត់ផលិតបានហើយការពៀធ្វើម៉េចឲ្យគាត់អាចរកទីផ្សារបានរក្សាតម្លៃរបស់ពួកគាត់ណាឥឡូវនឹងគឺទាំងអស់ហ្នឹងកំពុងតែរៀបចំអភិវឌ្ឍហើយនៅក្នុងរឿងហ្នឹងហើយទាំងអស់ហ្នឹងមានដំណើរទៅមុខដែលមិនប៉ះពាល់ដល់ទៅបញ្ហានយោបាយដែលយើងកំពុងតែជួបប្រទះទេក៏ប៉ុន្តែអ្វីដែលស្រីវឿនលើកណោហ្នឹងគឺថាអាចមានចំណុចមួយដែលអាចប៉ះពាល់បានគឺបញ្ហាអភិបាលកិច្ចល្អនៅពេលដែលកាលមុនគឺថាមានគណៈបកប្រឆាំងណាការដេញមើលគ្នាទៅវិញទៅមកធ្វើឲ្យអាជ្ញាធរនៅក្នុងក្រមជាតិនោះថាញើតខ្លាចរអាឥឡូវដល់លែងមានគណៈបកប្រឆាំងនឹងទៅក្រុមប្រឹក្សា 5,000 នាក់ហ្នឹងគឺថាសឹងតែគណៈបកកណ្ដាលអំណាចយកហើយការតានេះហើយដែលមានការបារម្ភពីសហគមន៍អន្តរជាតិនឹងគឺថាតើការជិះសេះលែងដៃនឹងអាចបន្តឲ្យមានការរីកចម្រើនការអភិវឌ្ឍជាពិសេសនៅតំបន់ជីដែននឹងតទៅទៀតឬមួយយ៉ាងណាដូច្នេះហើយនេះក៏យើងឃើញថាចំពោះការសង្កេតរបស់ខ្ញុំក្នុងម៉ោងពេលឥឡូវនេះគឺថាមិនទាន់មានការប៉ះពាល់ទេព្រោះសង្គមស៊ីវិលព្រោះសហគមន៍ប្រជាពលរដ្ឋចូលរួមយ៉ាងសស្រាក់ស្រាំដើម្បីទាមទារឲ្យមានអភិបាលកិច្ចល្អពីដេញក្នុងការផ្ដល់សេវាជូនដល់ប្រជាពលរដ្ឋប៉ុន្តែទៅថ្ងៃមុខទៀតនៅពេលដែលអត់មានសម្លេងប្រឆាំងខ្លាំងហ្នឹងថាតើស្ថានភាពដែលល្អហើយហ្នឹងអាចនឹងចឹងតទៅទៀតឬយ៉ាងណាអាហ្នឹងទាល់តែយើងចាំមើលតអស់គ្នាណាស្រីវឿនបាទបាទសូមអរគុណលោកសុភ័ក្របាទឥឡូវនេះសូមអនុញ្ញាតទទួលសំណួរម្នាក់គឺលោកអិនឡែនបាទសួរតាម Facebook គាត់សួរថាបញ្ហាបូរណភាពទឹកដីខ្មែរតែងតែមានការលើកឡើងថាការបោះបង្គោលព្រំដែនមិនមានតម្លាភាពលាក់លៀមហើយមានអយុត្តិធម៌ដោយការបោះបង្គោលព្រំដែនចូលក្នុងទឹកដីប្រជាពលរដ្ឋនៃខ្មែរនិងមានការបង្ខិតព្រំដែនតើរដ្ឋាភិបាលត្រូវធ្វើរឿងបញ្ហាព្រំដែនដូចម្ដេចតើត្រូវរៀបចំការអភិវឌ្ឍតាមព្រំដែនដូចម្ដេចដើម្បីការរីកចម្រើនតាមព្រំដែនអាចការពារបូរណភាពទឹកដីឲ្យបានរឹងមាំបានបាទគឺគាត់ភ្ជាប់ជាមួយនឹងការអភិវឌ្ឍតាមព្រំដែនទៅនឹងការរក្សាអធិបតេយ្យភាពបាទលោកសុភ័ក្រសំចេញបាទ
បាទសូមអរគុណលោកអ៊ីនឡាញមែនតើនៅក្នុងរឿងនេះជាចំណុចសំខាន់ណាស់បាទដែលយើងត្រូវតែមានអំពីរឿងណាបាទរឿងទី1គឺថាខ្សែបន្ទាត់ព្រំដែនខ្សែបន្ទាត់ព្រំដែននេះខ្ញុំគិតថារាជរដ្ឋាភិបាលបាននិយាយពន្យល់មតិសាធារណជនទាំងមតិជាតិទាំងមតិអន្តរជាតិអំពីខ្សែបន្ទាត់ព្រំដែនដែលយើងកំពុងតែធ្វើជាមួយនឹងប្រទេសជិតខាងខាងលិចហើយនិងខាងពាយ័ព្យជាមួយនឹងប្រទេសថៃខាងកើតហើយនឹងអេសានជាមួយនឹងប្រទេសវៀតណាមហើយនឹងខាងជើងជាមួយនឹងប្រទេសឡាវបាទនៅក្នុងរឿងទាំងអស់នេះការធ្វើមកច្រើនឆ្នាំរួចមកហើយអ្វីដែលមានការខ្វះខាតខ្ញុំគិតថាការលក្ខណៈដំណាភៀមតម្លាភាពនៃការធ្វើទាំងអស់ហើយនឹងការចូលរួមអំពីអ្នកដេញជំនាញនៅក្នុងរឿងព្រំដែនឯករាជ្យនេះគឺថាមិនបានឲ្យពេញលិញដូច្នេះហើយក៏មានការមន្ទិលសង្ស័យថាមានលក្ខអញ្ចេះមានលក្ខអញ្ចោះប៉ុន្តែតាមការដែលខ្ញុំសង្កេតមើលទៅគឺថាកិច្ចការទាំងអស់នេះបើសិនជាធ្វើឡើងដោយបើកចំហឲ្យមានការចូលរួមមិនមែនតែរបស់រាជរដ្ឋាភិបាលអ្នកជំនាញផ្សេងទៀតប្រហែលជាការមន្ទិលសង្ស័យនឹងអាចនឹងថយចុះទៅជាជាងមុនជាមិនឋានក៏ប៉ុន្តែលក្ខណៈមួយដែលយើងគួរតែបារម្ភខ្លាំងមែនទែនខ្សែបន្ទាត់ព្រំដែនគឺជាបញ្ហាក្នុងសម័យឥឡូវហ្នឹងគឺជាបញ្ហាតាមខ្ញុំយល់បន្ទាប់នៅសំនេះក៏ប៉ុន្តែទឹកដីដែលនៅតាមជាដែនបាទព្រោះបើសិនជាគេមករស់ស៊ីគេវិនិយោគគេដាំដុះនៅតំបន់ជាដែនគេយកកម្លាំងពលកររបស់គេមករាប់ពាន់អ្នករាប់ម៉ឺនអ្នកហើយដូចដែលខ្ញុំទៅឃើញនៅដេញទីក្រុងកំពង់សោមក្នុងប្រហែលថ្ងៃពីរថ្ងៃចុងក្រោយនេះគឺថាខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះអ្វីក៏ចិនអសរក៏ចិនហើយមើលទៅណាក៏ឃើញតែចិនបាទដូច្នេះហើយគឺថារឿងបូរណភាពទឹកដីអត់មានចោតបញ្ហាក៏ប៉ុន្តែគេដាក់លុយមកជោគនឹងគ្នាគេមករាប់ពាន់រាប់ម៉ឺនអ្នកមកអញ្ចឹងអូតែលសង់ធំនៅកោះស្ដាច់អីតាមខ្ញុំដឹងគឺថាគ្រាន់តែចិនរាប់ពាន់អ្នកទៅហើយដូច្នេះហើយការដែលវិនិយោគតាមរូបភាពសេដ្ឋកិច្ចនេះបាទថាតើដល់បន្តិចទៀតទៅឥឡូវនឹងកំពុងសោមសឹងតែមើលទៅរត់តកន្លែងគេងក៏មិនបានផងណាអ្នករស់ស៊ីទូចតាចខ្មែរយើងបន្តិចហ្នឹងគេដេញចេញពីក្រុងអស់ទៅហើយព្រោះដោយសារអ្នកមានលុយគេចិនគាត់មានលុយហ្នឹងគាត់មករស់ស៊ីអញ្ចឹងដូច្នេះរូបភាពនេះតាមរយៈខាងកើតក្តីខាងលិចក្តីឬមួយក៏នៅកដាលក្តីនៅតាមកោះក្តីបើសិនជាយើងមិនប្រយ័ត្នទេអំណាចនៃទឹកលុយហ្នឹងវាអាចធ្វើឲ្យដេញមានបញ្ហាខ្លាំងជាងខ្សែបន្ទាត់ព្រំដែនទៅទៀតបាទបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ដោតទៅលើគោលនយោបាយអភិវឌ្ឍតាមព្រំដែនរបស់ប្រទេសកម្ពុជាបាទបាទអរលោកអ្នកស្ដាប់វាគ្មិនរបស់យើងគឺលោកអោកសេរីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបាទលោកសុភ័ក្រសូមអរគុណច្រើនដែលបានលើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាក្រុងព្រះសីហនុដែលមានវត្តមានអ្នកវិនិយោគទុនចិនតាំងពីខ្នាតតូចខ្នាតធំបាទសេចក្តីនៃការកន្លងមកក្នុងប្រហែលឆ្នាំចុងក្រោយនេះក៏មានការលើកឡើងពីការដែលមានអ្នកចូលមកធ្វើការនឹងជាជនជាតិវៀតណាមនៅខេត្តតំបន់ភាគខាងកើតដែរគឺនៅតំបន់មណ្ឌលគិរីអីបាទជាដើមហ្នឹងបាទដូច្នេះអ្វីដែលខ្ញុំចង់ដឹងនឹងចង់បានជាមតិរបស់លោកបានលើកបញ្ចប់ដោយប្រើពាក្យថាបើមិនប្រយ័ត្នដូច្នេះតើប្រយ័ត្នហ្នឹងប្រយ័ត្នត្រូវធ្វើយ៉ាងម៉េចតើយើងត្រូវធ្វើមានឲ្យមានតុល្យភាពគ្នាយ៉ាងម៉េចរវាងការដែលធម្មតាពេលបច្ចុប្បន្នប្រទេសកម្ពុជាយើងវានៅខ្វះខាតនៅចង់បានការអភិវឌ្ឍនឹងតើត្រូវធ្វើតុល្យភាពយ៉ាងម៉េចដើម្បីកុំឲ្យលុយរបស់គេនឹងមកដល់នឹងហើយវាប៉ះពាល់ទៅដល់អ្នកនៅមូលដ្ឋានទៅវិញដូចជាកំពង់សោមយើងឃើញជាឧទាហរណ៍មួយដែលលោកបានលើកឡើងជាក់ស្ដែងអញ្ចឹងហើយនឹងបាទបាទខ្ញុំគិតថាទី1នៅពេលដែលយើងជួយដីជួលដីជាពិសេសដីដែលជារបស់ដូនតារបស់យើងជារបស់រដ្ឋជារបស់កូនខ្មែរយើងទៅថ្ងៃក្រោយទាំងអ្នកកើតហើយក្តីទាំងអ្នកមិនទាន់កើតក្តីសិទ្ធិរបស់ពួកគាត់ទាំងអស់នៅពេលដែលយើងជួយយើងឈប់ជួលឲ្យគេយូរយូរជាងទៀតទៅបាទឥឡូវហ្នឹងតាមដែលខ្ញុំឃើញគឺថាចំនួនជួលឲ្យគេហ្នឹងគឺថាវាលែង99ឆ្នាំដូចមុនទៀតហើយវាចុះនៅត្រឹមតែ40ឆ្នាំឬ50ឆ្នាំដូច្នេះហើយវាជាការជឿនលឿនមួយនៅពេលដែលអង្គការសង្គមស៊ីវិលឬមួយក៏ប្រជាពលរដ្ឋលោកស្រែកទៅគឺថាការដីហ្នឹងវាទម្លាក់មកទៅហើយបាទនេះជារឿងមួយដែលជាយើងត្រូវតែពិនិត្យមើលហើយនៅក្នុងការដែលពលករដែលរកស៊ីមកហ្នឹងគឺអ្នកពលករទាំងអស់ហ្នឹងគឺថាគាត់ជាកម្លាំងពលករដែលគេយកមកដាក់រកស៊ីខ្ញុំគិតថាគួរតែមានច្បាប់
ការពីនៅក្នុងរឿងដ៏អស់ទៅហ្នឹងគឺថាតោងរកពលករដែលមានសញ្ជាតិជាខ្មែរវិញហើយការដែលអ្នកជនបរទេសមករស៊ីហ្នឹងកុំឲ្យគាត់ងាយបើសិនជាគាត់មានលុយកុំឲ្យគាត់ងាយបានកាតខ្មែរនោះបាទឲ្យគាត់តែប្រើទឹកលុយទៅគឺថាគាត់អាចបានកាតខ្មែរដូចជានៅខាងកើតនឹងជាដើមតាមដែលខ្ញុំបានទទួលដំណឹងខ្ញុំទៅឃើញនៅក្នុងចំការកៅស៊ូឬមួយចំការដែលមរិចស្អីស្អីជាដើមនោះមានពលករមកពីក្រៅហើយអាចនឹងមានអត្តសញ្ញាណបានដូច្នេះយើងត្រូវតែស៊ើបអង្កេតរឿងហ្នឹងថាតើវាពិតប្រាកដឬមិនពិតប្រាកដហើយបើសិនជាពលករខ្មែរយើងចង់ពីកន្លែងណាទៀតផ្សេងទៀតទៅនៅយើងត្រូវសម្រួលពួកគាត់ដើម្បីឲ្យគាត់មានផ្ទះនៅឲ្យគាត់កូនគាត់មានសាលារៀនមានស្អីស្អីធ្វើយ៉ាងណាឲ្យមានគោលនយោបាយដើម្បីគ្រប់គ្រងពលករខ្មែរដែលអាចនឹងទៅធ្វើការអញ្ចឹងបានឲ្យគាត់អាចនឹងទៅនៅបាននៅរស់នៅដោយសុវត្ថិភាពនៅដូចជានៅកំពង់សោមអីជាដើមតាមដែលប្រជាពលរដ្ឋបានប្រាប់ខ្ញុំនេះក៏ត្រូវតែធ្វើការស៊ើបអង្កេតដែរគឺថាអ្នកទាំងអស់ហ្នឹងមកមិនទាន់បានប្រមាណខែផងអាចមាននឹងលុយទៅទិញដេញអត្តសញ្ញាណហ្នឹងណាថាតើរឿងហ្នឹងពិតឬមិនពិតត្រូវតែស៊ើបអង្កេតពួកគាត់អាចទិញផ្ទះបានគាត់អាចទិញដីបានពួកចិនចិនហ្នឹងដូច្នេះហើយទាំងនេះគឺយើងត្រូវតែស៊ើបអង្កេតឲ្យបានច្បាស់លាស់ហើយមិនគួរធ្វើបែបនេះទេបាទបាទសូមអរគុណលោកស្ពាក់ឥឡូវនេះសូមអនុញ្ញាតពីលោកទទួលលោកសុកលោកសខាបាទលោកសខាលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទសូមជ័យបាទបាទជំរាបសួរបាទបាទសំជិញមានសំណួរឬក៏យោបល់សូមជិញខ្លីបាទលោកសុខាបាទបាទបាទជំរាបសួរលោកវាគ្មានលោកសម្រាប់សួរបាទបាទសំជិញសំជិញបាទបាទមុននឹងមានសំណួរមកខ្ញុំសូមចំដាញ់បន្តិចបន្តិចខ្លីបាទលោកសូមកុំឲ្យលើសពីមួយនាទីបាទខ្លីខ្លីទេបាទបាទបាទសូមសូមនិយាយការពិតអត់និយាយការព្រាទេគាត់សូមនិយាយការពិតព្រោះខ្ញុំនៅនៅព្រំដែនចំហើយរាជគន្ធឿនក៏ឡោមកនេះរដ្ឋាភិបាលតាំងពី93ដល់លើវាសន្តិមានយុទ្ធសាស្ត្រដែលលោកអោកសេរីសុភ័ក្របាននិយាយថាល្អមែនទែនហ្មងប៉ុន្តែខ្ញុំរស់នៅតាំងពីនោះដល់នោះជាង20ឆ្នាំហើយវាអត់ឃើញមានអីដូចថាវារីកតែខ្លាំងតិចសោះគាត់ថាវាមានដែរផ្លូវហៅថាហេដ្ឋារចនាសម្ព័ន្ធមានដែរបើផ្លូវដីសយើងនឹងពេលភ្លៀងមកប្រជាពលរដ្ឋលំបាកវេទនាមែនទែនហើយបើខាងគេវិញវាខាងព្រំដែនវៀតណាមខ្ញុំនៅជាប់ព្រំដែនគេមានភ្លើងមានផ្លូវតាមព្រំដែនប្រជាពលរដ្ឋខ្លួននៅតាមព្រំដែនសាលារៀនមន្ទីរពេទ្យរដ្ឋគេរុញមកនៅព្រំដែនទាំងអស់ដូច្នេះមើលទៅគេប្រយុទ្ធឡើងភ្លឺដូចថ្ងៃជាងភ្លើងគេតែបែរមកយើងវិញងឹតដូចខែដាច់រិចយើងតែងឹតហួសហានខ្មែរយើងភ្លៀងមកវេទនាបំផុតបាទប្រជាពលរដ្ឋធ្វើដំណើរទៅពេទ្យអីទៅពេទ្យនៅវៀតណាមទៀតខាងយើងទៅពេទ្យនៅខ្មែរនឹងអត់មានទេមានទីពេទ្យត្រង់តែវាឆ្ងាយបាទបាទបាទតែខ្ញុំសូមសួរលោកអង្គរិយថាបើណែរដ្ឋាភិបាលលោកមានយុទ្ធសាស្ត្រដោយអង្គលោកអង្គរិយពាក់បាននិយាយខ្ញុំថាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលល្អមែនទែនតែបើមិនធ្វើឲ្យនៅតែបែបហ្នឹងទេខ្ញុំថាកន្លងមកវាមានបញ្ហាដោយសាររឿងអត់មានការអភិវឌ្ឍព្រំដែនហ្នឹងហើយបាទបាទបាទមានប៉ុណ្ណឹងបាទសូមអរគុណបាទលោកសុខាកាពិតគាត់ជួនជាយោបល់អញ្ចឹងខ្ញុំបន្ថែមពីលើអ្វីដែលជាគំនិតរបស់លោកសុខាហ្នឹងគឺអ្នកសួរតាម Facebook ឈ្មោះសារាវុធបាទស្រីសារាវុធហ្នឹងគាត់សួរតើគាត់ប្រាប់ពីថាតើប៉ុន្មានទូសវត្ថិទៀតទៅបានដល់ជីក្រុងនឹងជនបទបាទសូមជួយគាត់ចង់ដឹងពីពេលវេលាតើលោកគិតមើលយ៉ាងម៉េចដែរខ្ញុំអត់ដឹងទេបើសួររឿងពេលវេលាហ្នឹងខ្ញុំអត់ដឹងទេក៏ប៉ុន្តែខ្ញុំគ្រាន់តែដឹងរឿងមួយខ្ញុំដឹងរឿងមួយថាបើសិនជាមិនអភិវឌ្ឍទៅតាមអ្វីដែលមានហើយជាគោលនយោបាយហើយធ្វើឲ្យបានលឿនជាងនេះទេហើយនៅតែមានចំណាក់ស្រុកពីជ័យមកទីក្រុងអញ្ចឹងទៅទៀតបញ្ហាដេញបញ្ហាដីធ្លីគឺថាឥឡូវគេអត់ចាំបាច់រំខិលខ្សែបន្ទាត់ព្រំដែនទេដេញចំណុចថ្មីសប្តាហ៍ថ្ងៃនេះគេគ្រាន់តែមករស់ស៊ីធ្វើកសិកម្មមករស់ស៊ីមកជួលដីគឺថាបញ្ហាអស់តែនឹងគឺខ្មែរយើងដែលក្រដែលអីហ្នឹងចេញពីកន្លែងហ្នឹងដូច្នេះហើយគេយកមនុស្សរបស់គេមកដាក់ណាដូច្នេះគេរស់ស៊ីនៅកន្លែងហ្នឹងទៅយូរយូរទៅកើតកូនកើតចៅទៅអាហ្នឹងជាបញ្ហាដូច្នេះហើយបានជាដូចជានៅស្រុកថៃហើយលោកសុខាលោកមានប្រសាសន៍នៅវៀតណាមហ្នឹងគឺថាគេធ្វើរឿងផ្លូវថ្នល់រឿងទឹកផ
ភ្លើងរឿងមន្ទីរផ្លែរឿងសាលារៀនដូចជានៅថៃដែលខ្ញុំអង្កលខ្ញុំនៅជាដែរហ្នឹងគឺថាសង់តែល្អស្មើនឹងទីក្រុងបាងកកទៅទៀតដូច្នេះប្រជាពលរដ្ឋរបស់គេអត់រត់ទៅណាទេសេដ្ឋកិច្ចក៏នៅហ្នឹងសេចក្តីសុខស្អីៗក៏នៅហ្នឹងដូច្នេះហើយបានជានេះជាការអភិវឌ្ឍអញ្ចឹងហើយបានជាខ្ញុំទទួលស្គាល់ជាមួយនឹងលោកសុខាថានៅផ្នែកខាងកើតការអភិវឌ្ឍនឹងយឺតជាងខាងលិចក៏ប៉ុន្តែបើសិនជាយើងគិតតែពីរឿងដេញសេវាដូចជាមន្ទីរពេទ្យជាដើមកុំថាដល់ប្រជាពលរដ្ឋរបស់យើងដែលក្រទៅមើលនៅវៀតណាមសូម្បីតែអ្នកមាននៅភ្នំពេញឬមួយអ្នកដែលមានកម្រិតមធ្យមមានលុយកាក់ខ្លះនឹងពេលឈឺក៏គាត់ទៅវៀតណាមដែរគាត់អត់ពឹងនៅលើមន្ទីរពេទ្យរបស់យើងទេដូចជានៅកំពង់ចាមថ្មីថ្មីនេះគឺថាវះកាត់ស្ត្រីម្នាក់គ្នាចង់បកាច់ទៅហើយទៅភ្លេចកសែងនៅក្នុងពោះអីអញ្ចឹងកើតវះកាត់កូនដូច្នេះវាចាប់ខ្លាំងមែនទែននៅពេលដែលខ្ញុំឃើញអញ្ចឹងសឹងតែស្រក់ទឹកភ្នែកហើយអញ្ចឹងហើយបានថាទាល់តែយើងត្រួតពិនិត្យសេវាសាធារណៈនឹងឲ្យបានល្អអាហ្នឹងបានអាចរក្សានៅភាពស្ងប់ស្ងាត់នៅក្នុងចិត្តរបស់ប្រជាពលរដ្ឋរបស់យើងបាទលោកកំសែងបាទសំណួរចុងក្រោយមួយរបស់អ្នកសួរពីខាងតាម Facebook មកគាត់លើកឡើងពីការពិវត្តទៅដល់ណាគឺអភិបាលកិច្ចទៅដល់អភិបាលកិច្ចមិនល្អទៅដល់ដែរគឺគាត់ថានៅតំបន់ប៉ោយប៉ែតហ្នឹងគឺមានការឡើងនៅអំពើពុករលួយអីច្រើនដូច្នេះធ្វើយ៉ាងម៉េចដើម្បីដូចថាជៀសវាងអំពីបញ្ហាហ្នឹងទៅតែការអភិវឌ្ឍបានហើយរឿងរញ៉េរញ៉ៃទុកនៅទីក្រុងភ្នំពេញហ្នឹងបាទនៅពេលដែលមានការអភិវឌ្ឍមន្ត្រីដែលធ្វើការនៅក្នុងការអភិវឌ្ឍតែងធម្មតាតើកាលណាមានកន្លែងដែលឆ្លៀតបានគឺថាជាទូទៅច្រើនតែឆ្លៀតបើមិនតិចគឺច្រើនតែប៉ុណ្្នឹងឯងក៏ប៉ុន្តែបើសិនជាយើងពិនិត្យមើលនៅក្នុងគោលនយោបាយអភិវឌ្ឍថ្នាក់ក្រោមជាតិគឺមានកម្មវិធីមួយគឺថាកម្មវិធីគណនេយ្យភាពសង្គមដែលមានការចូលរួមរបស់ប្រជាពលរដ្ឋផ្ទាល់ដើម្បីមើលសេវាគឺថាកដាស់ស្នាមដែលចេញទៅសេវាសុខាភិបាលសេវាអប់រំនៅពេលណាដែលប្រជាពលរដ្ឋចូលរួមដោយផ្ទាល់ពិនិត្យមើលថាតើត្រូវឬមិនខុសហើយបើមិនត្រូវទេគាត់លែងបោះឆ្នោតឲ្យគាត់លែងជឿគាត់ទៅសេនៅក្នុង Facebook គាត់ថ្កោលទោសខ្ញុំថាមានតែកម្លាំងប្រជាពលរដ្ឋទេដែលធ្វើឲ្យកន្លែងណាដែលមានអភិវឌ្ឍកន្លែងនោះក៏អភិបាលកិច្ចល្អទៅតាមដែរបើមិនអញ្ចឹងល្អដូចដែលតសេមិនអញ្ចឹងគឺថាមានការអភិវឌ្ឍអភិបាលកិច្ចមិនល្អនឹងទៅជាមួយហើយបាទសូមអរគុណលោកអុកស្រីសុភ័ក្រយើងមកដល់ទីបញ្ចប់ហើយយើងនឹងជួបគ្នានៅខែក្រោយហើយប្រសិនបើអស់លោកអ្នកចង់ស្ដាប់កម្មវិធីនេះឡើងវិញសូមអញ្ជើញទៅ Facebook ឬក៏ website របស់ VOA គឺយើងនឹងមានដាក់ផ្សាយទាំងស្រុងឡើងវិញបាទលោកសុភ័ក្រសូមជម្រាបលាជួបគ្នានៅខែក្រោយបាទបាទសូមជម្រាបលាបាទអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីថ្មីពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកដំណាក់តទៅនេះលោកភីសុភាដាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជញ្ជើញលោកសុភាដាអរគុណលោករិស័យអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអេនតូនីញ៉ូគូទេរេសបានបញ្ជាក់នៅថ្ងៃច័ន្ទនេះថាសេចក្តីសម្រេចដែលអនុម័តដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានន័យតែក្នុងករណីដែលសេចក្តីសម្រេចនេះត្រូវបានអនុវត្តដោយមានប្រសិទ្ធភាពតែប៉ុណ្ណោះលោកក៏បានបញ្ជាក់សារជាថ្មីទៀតថាប្រជាពលរដ្ឋសៀរីនៅក្នុងតំបន់ហុំពតនៅភាគខាងកើតតំបន់គូតាប្រទេសសៀរីទន្ទឹងរង់ចាំជំនួយមនុស្សធម៌យ៉ាងខ្លាំងកាលពីថ្ងៃសៅរ៍កន្លងទៅនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានទាមទារឲ្យមានការឈប់វាយប្រយុទ្ធគ្នានៅទូទាំងប្រទេសសៀរីរយៈពេល30ថ្ងៃនិងបានស្នើឲ្យមានការដកការហុំព័ទ្ធចេញនិងអនុញ្ញាតឲ្យបុគ្គលិកសុខាភិបាលនិងបុគ្គលិកសង្គ្រោះបន្ទាន់អាចចូលទៅកាន់តំបន់ចំនួននោះបានលោកគូទរេសបាននិយាយថាខ្ញុំរំពឹងថាសេចក្តីសម្រេចនេះនឹងត្រូវបានអនុវត្តភ្លាមៗបន្តទៅមុខជាពិសេសដើម្បីធានាឲ្យមានការបញ្ជូនជំនួយនិងបុគ្គលិកមនុស្សធម៌ចូលទៅកាន់តំបន់ចំនួនភ្លាមៗដោយសុវត្ថិភាពគ្មានការរារាំងឲ្យមានការជម្លៀសអ្នកជំងឺនិងអ្នករងរបួសធ្ងន់ធ្ងរចេញក៏ដូចជាកាត់បន្ថយការឈឺចាប់របស់ប្រជាពលរដ្ឋសៀរីផងដែរលោកលាវហឺទីប្រឹក្សាសេដ្ឋកិច្ចកម្ពុជារបស់ប្រធាននាយកប្តីចិនលោកស៊ីជីនពីងនឹងធ្វើទស្សនកិច្ចមកកាន់សហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍នេះនេះតាមការបញ្ជាក់របស់ក្រសួងការបរទេសចិននៅថ្ងៃច័ន្ទនេះ
ការធ្វើទស្សនកិច្ចនេះធ្វើឡើងចំពេលដែលប្រទេសទាំងពីរមានភាពតានតឹងជាមួយគ្នាពាក់ព័ន្ធនឹងបញ្ហាពាណិជ្ជកម្មលោកលីវហឺនឹងធ្វើទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី27ខែកុម្ភៈដល់ថ្ងៃទី3ខែមីនានេះតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូខាងលោកលូខាងបាននិយាយថាការពិភាក្សារបស់លោកលីវហឺនឹងផ្ដោតលើទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកនិងលើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរលោកលីវហឺដែលជាសិស្សថវិទូទទួលបានការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យ Harvard និងជាមនុស្សជំនិតគួរឲ្យទុកចិត្តរបស់លោកប្រធានាធិបតី Xi Jinping បានក្លាយជាគូប្រជែងនាំមុខសម្រាប់តំណែងជាអភិបាលធនាគារកណ្ដាលប្រទេសចិននៅអាណត្តិបន្ទាប់នេះបយងតាមប្រភពព័ត៌មានដែលដឹងរឿងរ៉ាវទាំងនេះ The Voice of America នៅថ្ងៃច័ន្ទនេះនាយកគ្រប់គ្រងអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិលោកស្រី Christine Lagarde បានអំពាវនាវឲ្យប្រទេសឥណ្ឌូនេស៊ីបង្កើនអត្រារីកចម្រើនរបស់ខ្លួននិងចាត់ចែងចំណូលដែលទទួលបានសម្រាប់ការចំណាយលើការអភិវឌ្ឍបន្ថែមទៀតដើម្បីជួយបង្កើតការងារសម្រាប់កម្លាំងពលកម្មដែលកំពុងតែកើនឡើងនៅក្នុងប្រទេសក្រោយពីបានជួបជាមួយនឹងប្រធានាធិបតីឥណ្ឌូនេស៊ីលោក Joko Widodo នៅពេលចាប់ផ្ដើមនៃដំណើរទស្សនកិច្ចរយៈពេលពេញមួយសប្ដាហ៍ទៅកាន់ប្រទេសឥណ្ឌូនេស៊ីលោកស្រី Lagarde បានសរសើរអំពីការគ្រប់គ្រងសេដ្ឋកិច្ចនិងគោលនយោបាយខ្លាំងក្លាជាងមុនរបស់ប្រទេសឥណ្ឌូនេស៊ីនៅក្នុងការពិនិត្យប្រចាំឆ្នាំរបស់ខ្លួននាពេលថ្មីៗនេះលើគោលនយោបាយរបស់ប្រទេសឥណ្ឌូនេស៊ីអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិបានបញ្ជាក់ថារដ្ឋាភិបាលឥណ្ឌូនេស៊ីគួរផ្តោតលើការវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធដើម្បីទទួលបានចំណូលក្នុងប្រទេសក្នុងគោលបំណងដើម្បីជៀសវាងមិនឲ្យមានការកើនឡើងនៅបំណុលពីក្រៅប្រទេសការរាយការណ៍នានាអំពីការសម្លាប់រង្គាលនិងការភៀសខ្លួនរបស់ជាតិសាសន៍រ៉ូហីញ៉ា77សារនាក់បានធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសមីយ៉ាន់ម៉ានិងបស្ចិមប្រទេសដែលជាដៃគូប៉ុន្តែវិបត្តិនេះមិនបានធ្វើឲ្យប៉ះពាល់ដល់ទស្សនវិស័យសេដ្ឋកិច្ចរយៈពេលវែងរបស់ប្រទេសមីយ៉ាន់ម៉ានោះទេវិធីសាស្ត្ររបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាចំពោះការរិះគន់របស់បស្ចិមប្រទេសពាក់ព័ន្ធនឹងវិបត្តិរ៉ូហីញ៉ាបានធ្វើឲ្យប្រទេសចិននៅតែជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់មីយ៉ាន់ម៉ាដដែលហើយប្រទេសសង្ហបុរីជាប្រទេសវិនិយោគដ៏ធំបំផុតចំណែកឯសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅទ្វីបអឺរ៉ុបវិញនៅស្ថិតនៅឆ្ងាយពីក្រោយប្រទេសទាំងពីរខាងលើនេះនៅថ្ងៃច័ន្ទនេះប្រធានាធិបតីទួរគីលោករ៉េជីបតាយីបអឺដូហ្គានបានចាប់ផ្ដើមនឹងដំណើរទស្សនកិច្ច5ថ្ងៃទៅកាន់តំបន់ភាគខាងជើងនិងភាគខាងលិចនៃទ្វីបអាហ្វ្រិកដំណើរទស្សនកិច្ចនេះគឺជាកិច្ចប្រឹងប្រែងថ្មីចុងក្រោយបំផុតមួយរបស់រដ្ឋាភិបាលទួរគីក្នុងការប្រមាលមើលឥទ្ធិពលរបស់ខ្លួននៅទូទាំងទ្វីបអាហ្វ្រិកនឹងដើម្បីបង្កើនវត្តមានរបស់ខ្លួននៅលើពិភពលោកកម្មវិធីផ្សាយរបស់ VOA នៅយុគនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com